ដូច្នេះសូមបងប្អូនសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអង្គចាស់ប្រវេដាអរប្រគុណទ្រង់ជាថ្មីទៀតនៅថ្ងៃបុណ្យសុទ្ធដែលព្រះអង្គបានញែកចេញសម្រាប់កូនអ្នកគ្នាក៏ជាងព្រះអង្គទ្រង់គង់ជាមួយអ្នកបម្រើរបស់ទ្រង់ដើម្បីលើកព្រះមន្ទូលតាមព្រះហឫទ័យរបស់ទ្រង់និងគង់ជាមួយបងប្អូនទូមង្គមជាអ្នកស្ដាប់ដើម្បីចំហចិត្តទទួលព្រះមន្ទូលរបស់ទ្រង់ដែរទូមង្គមអរប្រគុណទ្រង់នៅទីឋានក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអេមែនបងប្អូនបើសិនជាបងប្អូនបានអានព្រះមន្ទូលហើយពិនិត្យមើលគឺព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីនិងបង្កើតមនុស្សតាំងពីដើមដែលព្រះអង្គបានបង្កើតមនុស្សមកព្រះអង្គមិនដែលចោលមនុស្សទេទោះតែមនុស្សមានបាបហើយបែកចេញពីព្រះរត់ពួនពីព្រះគេចចេញពីព្រះក៏ព្រះនៅតែបន្តនៅភាពដែលមានទំនាក់ទំនងព្រះអង្គនៅតែខំលុកមកឲ្យមានទំនាក់ទំនងជាមួយនឹងមនុស្សពាក្យអមេរិកកាំងថានៅតែផ្ដល់នៅអាក់សេសណាគឺអាក់សេសហ្នឹងគឺអាចតាក់ទងគ្នាបានតាមរយៈហោរាក្តីតាមរយៈព្រះមន្ទូលរបស់ទ្រង់ដូច្នោះបានជាយើងឃើញថាទំនាក់ទំនងនេះមានរហូតតាំងពីដើមរហូតមកដល់សពថ្ងៃនេះគឺព្រះអង្គនៅតែមានប្រហាតីស្មោះត្រង់ដើម្បីជួយមនុស្សឲ្យស្គាល់ដល់ទ្រង់ដើម្បីទៅដល់កន្លែងមួយដែលមនុស្សហើយនឹងព្រះមានទំនាក់ទំនងល្អជាមួយគ្នាឡើងវិញ if full access ដែលគម្រោងការរបស់ព្រះអង្គចង់ឲ្យយើងមាននៅថ្ងៃមុខបងប្អូនបើសិនជាបងប្អូនសង្កេតមើលជីវិតមនុស្សនៅលើផែនដីបើបងប្អូនស្រមៃជាមួយនឹងខ្ញុំបន្តិចជីវិតមនុស្សនៅលើផែនដីនេះប្រៀបដូចជាមនុស្សមួយក្រុមដែលធ្វើដំណើរទៅក្នុងព្រៃហើយស្រាប់តែធ្លាក់ចូលទៅក្នុងអណ្ដូងមួយដែលមិនដឹងខ្លួននៅក្នុងអណ្ដូងនោះគឺមនុស្សបែកគំនិតផ្សេងផ្សេងពីគ្នាខ្ញុំចង់ចែកមនុស្សនៅក្នុងអណ្ដូងនោះជា3ក្រុមមួយក្រុមអត់ខ្វល់អ្វីទេមួយក្រុមថាអូរឿងនឹងវាប៉ុណ្្នឹងវាមកដល់ត្រឹមហ្នឹងរួចទៅក៏ស្លាប់ទៅងើយទៅមើលលើមេឃទៅឃើញតែមេឃម្ដុំតែហ្នឹងគេហៅថាកែបក្នុងដងក៏ស្រែកឈ្រៀងអោកអោកហ្នឹងទៅហើយក៏ទៅមនុស្សមួយក្រុមទៀតគិតថាដូចមិនត្រូវមិនត្រឹមត្រូវប្រកបជាមានកលែងលើសពីហ្នឹងឬមួយទៅនៅខាងលើប្រហែលជាធំជាងហ្នឹងម្ល៉េះហើយក្រុមនេះក្រុមទី2នេះគេគិតពិចារណាគ្នាហើយគេខំរកមធ្យោបាយដើម្បីធ្វើយ៉ាងម៉េចដើម្បីឲ្យឡើងទៅលើផុតពីមាត់អណ្ដូងហ្នឹងណាគេសរសេរក្បួនគេចែកចាយវិភាគសាគ្នាដោះស្រាយពីរឿងថាធ្វើម៉េចដើម្បីចេញពីអណ្ដូងហ្នឹងអ្នកខ្លះគឺគេខំថាអូយើងត្រូវតែជីកកគ្នាឡើងទៅដើម្បីឲ្យផុតអ្នកខ្លះគេថាអូដោះអាវដោះខោចងតទៅអ្នកខ្លះគេថាអូខំសន្សំធ្វើការល្អទៅភាវនាទៅយើងឃើញថាក្រុមទី2នេះគឺជាពួកអំពីអ្នកដែលសាសនាគិតផ្សេងផ្សេងពីគំនិតខ្លួនឯងប៉ុន្តែមានក្រុមមួយទៀតគឺក្រុមទី3ក្រុមទី3នោះគឺគេដឹងគេឮថាមានព្រះនៅខាងលើបានប្រាប់ថាព្រះអង្គបាននៅខាងលើហើយចង់ជួយយើងគឺសំដៅទៅលើក្រុមគ្រីស្ទៀនគឺព្រះអង្គបានឲ្យមនុស្សដែលសរសេរជាព្រះគម្ពីរបង្កើតទៅជាក្បួនដើម្បីឲ្យបានជួយដើម្បីឲ្យបានធ្វើដំណើរចេញពីអណ្ដូងទៅខាងលើនេះជាព្រះបន្ទូលដែលហៅថាព្រះបន្ទូលហើយខ្ញុំចង់ជម្រាបជូនបងប្អូនអំពីព្រះបន្ទូលនេះព្រះបន្ទូលបើបងប្អូនពិនិត្យមើលព្រះបន្ទូលមាន3ផ្នែកធំធំមួយគឺព្រះបន្ទូលដ៏រស់គឺព្រះយេស៊ូវគ្រីស្ទផ្ទាល់ដែលពីដើមទ្រង់គង់នៅជាមួយនឹងព្រះហើយទ្រង់បានយាងចុះ
មកក្នុងអណ្ដូងដែលខ្ញុំនិយាយអំបញ្ញមិញគឺចុះមកផែនដីដើម្បីបញ្ជាក់ថាទ្រង់ជាព្រះបន្ទូលនៃព្រះហើយបានបង្ហាញគ្រប់ទាំងព្រះចេស្តារបស់ទ្រង់នៅក្នុងអណ្ដូងនោះឲ្យទទួលស្គាល់ទ្រង់ថាជាព្រះបន្ទូលនៃព្រះហើយមិនមែនមនុស្សទាំងអស់ក្នុងអណ្ដូងបានទទួលស្គាល់ទេគឺមានតែក្រុមទី3នេះឯងដែលទទួលស្គាល់ហើយព្រះអង្គបានប្រាប់ទៀតថាព្រះអង្គបានឲ្យមនុស្សសរសេរព្រះបន្ទូលរបស់ទ្រង់ទុកដើម្បីឲ្យយើងមើលពិភាក្សារៀនសូត្រដើម្បីរំដោះខ្លួនឲ្យរួចពីអណ្ដូងនេះដោយមានជំនួយមកអំពីទ្រង់ប៉ុន្តែអ្នកក្រុមទី3នេះទៀតសោតក៏បានចែកចេញជាក្រុមតូចតូចដើម្បីពិភាក្សាអំពីព្រះបន្ទូលរបស់ទ្រង់ឲ្យយល់ថាត្រូវធ្វើយ៉ាងម៉េចដើម្បីរំដោះខ្លួនចេញអំពីអណ្ដូងនេះបងប្អូនក្រុមតូចតូចនោះមានក្រុមខ្លះគេយល់ថាអូព្រះគម្ពីរមិនមែនជាព្រះបន្ទូលរបស់ព្រះទាំងអស់ទេគឺមានខ្លះជាព្រះបន្ទូលរបស់ព្រះក្រុមខ្លះគេយល់ថាអញ្ចឹងក្រុមខ្លះគេថាអូព្រះបន្ទូលគឺមានតែព្រះបន្ទូលកំពីចាស់ទេដែលជាព្រះបន្ទូលរបស់ព្រះដែលនិយាយតាមរយៈហោរាក្រុមខ្លះទៀតគេថាអូមានតែកំពីសញ្ញាថ្មីទេដែលជាព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទកុំគិតពីរឿងកំពីសញ្ញាចាស់គឺអត់មានអនុវត្តមកយើងទៀតទេហើយក្រុមខ្លះទៀតមើលទៅព្រះបន្ទូលថាអូយើងជាគ្រីស្ទាននឹងត្រូវតែខំពឹងទៅលើព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គបានប្រទានមកខំនោះគេនិយាយគ្នាថាយើងត្រូវតែខំនិយាយជាភាសាដតីជាភាសារបស់ព្រះនោះហើយគេបង្រៀនគ្នាឲ្យក្រឡាស់អណ្ដាតនឹងដើម្បីឲ្យចេញជាសម្លេងចេតថាទៅគេ train គ្នាបែបនឹងដើម្បីឲ្យព្រះវិញ្ញាណបានសន្ធិដ្ឋតើតែព្រះវិញ្ញាណបានសន្ធិដ្ឋនោះឯងបានជាពេញដោយព្រះវិញ្ញាណហើយអាចសង្គ្រោះខ្លួនបានប៉ុន្តែបងប្អូនយើងមើលឃើញថាគ្រប់បែបយ៉ាងទាំងអស់ក្នុងការយល់ព្រះបន្ទូលក្រុមខ្លះថាអូយើងកុំទៅខ្វល់អីគិតថាពីអតិថានយើងអតិថានចាំយាមយើងអតិថានតមអត់អតិថានទៅព្រះនឹងជួយយើងឯងយើងមិនចាំបាច់ធ្វើអីច្រើនទេគឺព្រះអង្គជួយយើងតាមរយៈការអធិដ្ឋានបងប្អូនប៉ុន្តែសម្រាប់យើងក៏ជាក្រុមមួយដែលមានខ្ញុំជាអ្នកជំនួយក្នុងការនោះដើម្បីមើលព្រះបន្ទូលឲ្យយល់ហើយខ្ញុំប្រយ័ត្នណាស់ក្នុងការដែលខ្ញុំលើកព្រះបន្ទូលមកខ្ញុំពិនិត្យមើលគ្រប់សពព្រះបន្ទូលមិនស្រួលទេបងប្អូនមិនស្រួលយល់ទេបើយើងមើលតែមួយផ្លែតចឹងយើងថាអូយើងថាមិនពិបាកទេប៉ុន្តែពិនិត្យមើលមួយម្ដងមួយម្ដងហើយពិនិត្យមើលអត្ថន័យជួនកាលមានព្រះបន្ទូលខ្លះអាចដូចជាប្រទាំងគ្នាដូចម្ដងថាអញ្ចេះម្ដងថាអញ្ចោះប៉ុន្តែពិតមិនមែនទេបើសិនថាជាបងប្អូនមើលទៅឃើញបែបនោះមិនមែនព្រះបន្ទូលទេព្រះបន្ទូលបរិសុទ្ធល្អណាស់គឺការយល់របស់យើងទេដូចជាក្រុមដតីបងប្អូនដែលខ្ញុំលើកអំបញ្ញមិញគឺមនុស្សយល់ព្រះបន្ទូលច្រើនបែបយ៉ាងមែនទែននេះឯងដែលជាបញ្ហាថាតើអ្នកណាមួយដែលបកប្រែព្រះបន្ទូលត្រឹមត្រូវល្អឥតខ្ចោះថាពិបាករកប៉ុន្តែបើយើងពិនិត្យមើលព្រះបន្ទូលឲ្យបានល្អិតល្អន់នោះយើងអាចកាត់បន្ថយពីការដែលយើងខុសបងប្អូនព្រះបន្ទូលបាននិយាយនៅក្នុងព្រះបន្ទូលនោះបើបងប្អូនមិនយកព្រះបន្ទូលទាំងអស់ជាព្រះបន្ទូលរបស់ព្រះទេនោះបងប្អូនពិបាកឯងបងប្អូនអត់ដឹងយកស្អីមួយជាគោលឲ្យបានត្រឹមត្រូវទេព្រះគម្ពីរជាព្រះបន្ទូលនៃព្រះបងប្អូនត្រូវតែទទួលស្គាល់បែបនោះព្រោះអីមិនមែនខ្ញុំអ្នកថាឯងព្រះបន្ទូលនៅក្នុងនេះដែលថាប្រាប់ថាព្រះគម្ពីរជាព្រះបន្ទូលនៃព្រះហើយព្រះគម្ពីរទាំងអស់ជាព្រះបន្ទូលនៃព្រះ
មិនមែនមានខ្លះទេខ្ញុំឮគ្រូច្រើនដែរហើយឥឡូវនេះគឺថាព្រះកម្ពីមានព្រះបន្ទូលនៅក្នុងនោះមិនចឹងទេបាទព្រះកម្ពីទាំងមូលជាព្រះបន្ទូលនៃព្រះនេះគឺជាព្រះបន្ទូលនៃព្រះដែលបានប្រាប់ថាព្រះកម្ពីជាព្រះបន្ទូលនៃព្រះទាំងអស់ប្រសិនណាជាបងប្អូនមិនបានទទួលស្គាល់ការនោះទេនោះមានពិបាកយ៉ាងម៉េចថាកន្លែងណាមួយដែលជាព្រះបន្ទូលរបស់ព្រះកន្លែងណាមួយដែលបងប្អូនដឹងថាប្រកាសជាព្រះបន្ទូលរបស់ព្រះកន្លែងណាមួយទៀតដែលថាអត់បើខ្ញុំយកតែកន្លែងណាត្រូវចិត្តរបស់ខ្ញុំថាជាព្រះបន្ទូលរបស់ព្រះចុះកន្លែងផ្សេងទៀតចុះម្នាក់ទៀតថាអូមែនអាហ្នឹងទេខ្ញុំចូលចិត្តព្រះបន្ទូលកន្លែងនេះដូច្នោះវាអត់ទេទាំងអស់វាមិនមែនព្រះបន្ទូលរបស់ព្រះហ្មងបើសិនណាជាយើងគិតថាតែកន្លែងណាមួយដូច្នោះបងប្អូនត្រូវតែដាក់ចិត្តជឿទុកចិត្តទៅលើព្រះបន្ទូលទាំងមូលទោះតែបងប្អូនមិនពេញចិត្តក៏ដោយបាទព្រះបន្ទូលមិនមែននិយាយសម្រាប់ឲ្យបងប្អូនពេញចិត្តទាំងអស់ទេការមិនពេញចិត្តនោះឯងតែយើងត្រូវរៀនបងប្អូនបងប្អូនមួយចំនួនរៀនព្រះបន្ទូលតែកន្លែងណាដែលពេញចិត្តទេកន្លែងណាមិនពេញចិត្តថាដូចមិនមែនព្រះបន្ទូលទេណានេះឯងតែជាក្រុមទី2ដែលឬមួយក៏ក្រុមមួយដែលគេនិយាយថាព្រះបន្ទូលមិនទាំងអស់ទេតែមិនទាំងអស់ខុសហើយដូច្នោះខ្ញុំជម្រាបបងប្អូនម្ដងទៀតថាត្រូវតែរៀនទទួលស្គាល់ថាព្រះកម្ពីទាំងមូលជាព្រះបន្ទូលនៃព្រះអំបញ្ញមិញខ្ញុំរំលឹកពីព្រះបន្ទូលដ៏រស់គឺជាព្រះយេស៊ូវគ្រីស្ទដែលទ្រង់យាងចុះមកទាំងរូបកាយមកកើតនៅជាមនុស្សហើយប្រកាសថាទ្រង់ជាព្រះបន្ទូលហើយទ្រង់បានធ្វើគ្រប់បែបយ៉ាងបញ្ជាក់អំពីព្រះបន្ទូលរបស់ទ្រង់នោះឯងព្រះបន្ទូលទី2គឺព្រះបន្ទូលដែលធ្វើឲ្យបងប្អូនជឿព្រះបន្ទូលដែលធ្វើឲ្យបងប្អូនជឿដល់ព្រះបន្ទូលដ៏រស់នោះបងប្អូនយល់នឹងខ្ញុំនិយាយមិនព្រះបន្ទូលដែលខ្ញុំនិយាយចេញនេះគឺសម្រាប់តែឲ្យបងប្អូនឮតាមត្រចៀកទេប៉ុន្តែព្រះបន្ទូលដែលបងប្អូនបានជឿគឺជាព្រះបន្ទូលមួយពិសេសដែលមានព្រះបន្ទូលដោយសារព្រះវិញ្ញាណនៅក្នុងព្រះគម្ពីររ៉ូមជំពូក10ខ17ព្រះមានព្រះបន្ទូលថាដូច្នេះសេចក្តីជំនឿកើតឡើងដោយឮហើយដែលឮនោះគឺដោយសារព្រះបន្ទូលនៃព្រះបាទព្រះបន្ទូលនៃព្រះនេះឯងដែលធ្វើឲ្យមនុស្សជឿដល់ព្រះបន្ទូលជឿដល់ព្រះគឺដោយសារព្រះបន្ទូលនេះឯងព្រះបន្ទូលនេះគឺបាននិយាយដោយសារព្រះវិញ្ញាណបរិសុទ្ធនៃព្រះដែលធ្វើឲ្យបងប្អូនជឿមិនមែនដោយសារមនុស្សទេមនុស្សគ្រាន់តែបបើកបបោមាត់ដើម្បីឮសំឡេងប៉ុន្តែជាមួយគ្នានោះគឺព្រះវិញ្ញាណបាននិយាយជាមួយនឹងបងប្អូនព្រោះអីព្រោះគម្ពីរមនុស្សច្រើនណាស់ដែលអានព្រះគម្ពីរមនុស្សច្រើនណាស់រាប់លានអ្នកដែលព្រិចអំពីព្រះបន្ទូលប៉ុន្តែមនុស្សច្រើនណាស់ក៏អត់បានទទួលព្រះបន្ទូលដែរក៏អត់បានជឿព្រះដែរប៉ុន្តែមានមនុស្សច្រើនដែលបានទទួលព្រះគឺដោយសារព្រះបន្ទូលនិយាយចេញមានព្រះបន្ទូលដោយសារព្រះវិញ្ញាណនេះឯងបងប្អូនហើយនឹងទី3គឺជាព្រះបន្ទូលដែលខ្ញុំចង់និយាយគឺព្រះគម្ពីរនេះឯងដែលខ្ញុំបានបញ្ជាក់អំពីថាព្រះគម្ពីរទាំងមូលជាព្រះបន្ទូលនៃព្រះដោយសារនៅក្នុងព្រះគម្ពីរទីម៉ូថេទី2ចំពុក3ខ16មែនទេយើងជាព្រះបន្ទូលចាំមាត់ដែលត្រូវតែស្គាល់ហើយចាំទាំងអស់គ្នាព្រះគម្ពីរនៅទីម៉ូថេទី2ចំពុក3ខ16ដែលសរសេរដោយដៃមនុស្សមែន
ប៉ុន្តែគឺព្រះវិញ្ញាណដែលបណ្ដាលឲ្យសរសេរណាមនុស្សសរសេរប៉ុន្តែព្រះវិញ្ញាណបណ្ដាលឲ្យសរសេរបងប្អូនព្រះគម្ពីរទាំងមូលមានលក្ខណៈពិសេសព្រះគម្ពីរគឺជាសៀវភៅមួយដែលសរសេររាប់ពាន់ឆ្នាំមកហើយគឺជាសៀវភៅដែលចាស់ជាងគេព្រះគម្ពីរបានសរសេរប្រហែលជា 6,000 ឆ្នាំប្រហែលជា 1,500 ឆ្នាំមុនគ្រិស្តសករាជហើយសរសេររហូតមកដល់ឆ្នាំប្រហែលជាមុនឆ្នាំ100ពេលដែលព្រះអង្គកើតគឺគ្រិស្តសករាជដូច្នោះក្នុងរយៈពេល 1,600 ឆ្នាំដែលគម្ពីរនេះបានសរសេរឡើងដោយមនុស្សប្រហែលជា40នាក់បងប្អូនមនុស្ស40នាក់ខុសចំនួនគ្នាហើយខុសស្រុកគ្នាប៉ុន្តែគេសរសេរតែរឿងតែមួយអំពីព្រះលក្ខណៈមួយទៀតព្រះបន្ទូលមានលក្ខណៈជាទំនាយទំនាយនេះមិនមែនចង់និយាយថាទំនាយតែទៅខាងមុខទេទំនាយនេះគឺធ្វើឲ្យដឹងតាំងពីអវ័យដែលមិនទាន់បានដែលមនុស្សអត់ដឹងដូចជាលោកម៉ូសេសរសេរសភុកាន់បញ្ចកោណហ្នឹងគឺសភុ5មុនគេបង្អស់គឺលោកម៉ូសេបានសរសេរគាត់អត់ដឹងទេកាលពីព្រះអង្គបង្កើតមនុស្សព្រះអង្គបង្កើតព្រៃឈើព្រះអង្គបង្កើតស្អីស្អីគាត់អត់ដឹងទេប៉ុន្តែគាត់សរសេរបានដោយសារអីដោយសារព្រះវិញ្ញាណរបស់ព្រះបានគង់នៅជាមួយមែនទេដូច្នោះបើគ្មានព្រះគង់នៅជាមួយទេគាត់នឹកមិនឃើញទេគាត់សរសេរមិនចេញទេគាត់មិនដឹងជាសរសេរពីអីទេគាត់សរសេរពីរឿងអាដាមណាគាត់សរសេរពីរឿងលោកណូអេដែលចូលទូកដែលសង់ទូកគាត់សរសេរអំពីលោកអាប់រ៉ាហាំដែលព្រះហៅដូច្នោះយើងឃើញលក្ខណៈនេះដែលជាលក្ខណៈពិសេសដែលព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះដែលទ្រង់បានសន្ធិដ្ឋព្រះវិញ្ញាណរបស់ទ្រង់បានសន្ធិដ្ឋនៅជាមួយនឹងមនុស្សឲ្យសរសេរការទាំងអស់នេះឡើងហើយព្រះបន្ទូលជាច្រើនណាស់ដែលសរសេរអំពីអនាគតណាហើយការដែលសរសេរពីអនាគតនោះមួយចំនួនធំក៏បានកើតឡើងហើយកើតឡើងដោយពិតប្រាកដទំនាយពួកហោរានេះមិនមែនជាទំនាយពួកហោរានៅវត្តភ្នំទាយរកអនាគតឲ្យបងប្អូនមានបានគូសករនោះទេទំនាយហោរារបស់ព្រះនេះគឺព្រះទ្រង់គ្មានអនាគតអីទេគឺព្រះអង្គដឹងហើយព្រះអង្គបានបញ្ចូលព្រះវិញ្ញាណរបស់ទ្រង់ឲ្យមនុស្សសរសេរឡើងហើយពិតប្រាកដច្បាស់លាស់ដូចជាព្រះអង្គបានសរសេរអំពីព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គបានកើតឡើងដូចជាព្រះទំនាយដែលបានប្រាប់មនុស្សឲ្យរង់ចាំដូចគ្នាដែរព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះនេះក៏មានលក្ខណៈពិសេសមួយទៀតគឺមានអំណាចនៅក្នុងនោះព្រះបន្ទូលនៅពេលដែលបងប្អូនមានព្រះវិញ្ញាណអានទៅមានអំណាចមានអំណាចអំណាចមួយដែលសំខាន់នោះគឺអំណាចធ្វើឲ្យមនុស្សប្រែចិត្តប្រែចិត្តជឿដល់ព្រះប្រែចិត្តពីអំពើបាបប្រែចិត្តដឹងអំពីការខុសហើយនឹងត្រូវប្រែចិត្តដើម្បីឲ្យយើងចេះលន់តួអំពើបាបរបស់យើងនេះគឺជាលក្ខណៈរបស់ព្រះបន្ទូលខ្ញុំបានលើកព្រះគម្ពីរនៅក្នុងអេសាយចំពុក1ចំខ1ទៅចំពុក40ពីខ1ទៅខ្ញុំនឹងអានព្រះបន្ទូលនេះឡើងវិញហើយយើងពិនិត្យមើលព្រះបន្ទូលនេះបន្តិចជាមួយគ្នាព្រះនៃឯងរាល់គ្នាទ្រង់មានព្រះបន្ទូលថាចូលកំសាន្តទុកចូលកំសាន្តទុករិះអញ្ចោះបាទកំសាន្តទុកមិនមែនថាមានទុកទេរិះនោះមានទុកហើយប៉ុន្តែ
ព្រះអង្គកំសាន្តចិត្តកំសាន្តចិត្តរិះរបស់ទ្រង់ត្រូវឲ្យលួងលោមចិត្តនៅក្រុងយេរូសាឡិមហើយស្រែកប្រាប់គេថាគ្រាធ្វើសឹកសង្គ្រាមរបស់គេបានសម្រេចហើយអំពើទុច្ចរិតរបស់គេក៏បានអត់ទោសឲ្យហើយគេបានទទួលសំណងមួយជាពីរពីប្រហោះនៃព្រះយេហូវ៉ាឲ្យស្នងនឹងអំពើបាបគេដែរបងប្អូនព្រះបន្ទូលនៅពេលដែលយើងអានយើងឮមានការពិបាកយល់មិនដឹងទីនិយាយពីអីទេមែនទេបាទកាលនេះគឺព្រះបងប្អូនបើសិនណាជាយើងមើលពីសាច់រឿងរបស់ពួកអ៊ីស្រាអែលឲ្យមែនទែនទើបយើងបានយើងយល់ពីព្រះគម្ពីរកន្លែងនេះគឺព្រះបន្ទូលនៅក្នុងគម្ពីរសញ្ញាចាស់ទាំងមូលយើងឃើញហើយថាព្រះទ្រង់បានដាក់ទណ្ឌកម្មពួកអ៊ីស្រាអែលមនុស្សរាសរបស់ទ្រង់នឹងដោយសារអីដោយសារគេធ្វើប្រព្រឹត្តបាបហើយព្រះអង្គទូនមានព្រានប្រដៅគេឲ្យប្រែចិត្តចេញពីពើបាបការនោះឯងដែលព្រះអង្គប្រាប់ថាឯងហើយនេះមកដល់ពេលនេះគឺគេបានឈ្នះហើយណាការដែលគេខំប្រឹងគេខំអីនោះគឺគេបានឈ្នះហើយសង្គ្រាមរបស់គេនឹងបានសម្រេចហើយអំពើទុច្ចរិតរបស់គេក៏បានអត់ទោសឲ្យដែរហើយគឺព្រះអង្គបានសំណងមួយជាពីរពីប្រហោះនៃព្រះយេហូវ៉ាឲ្យស្នងនឹងអំពើបាបគេដែរបាទអំពើបាបរបស់គេនោះបានត្រូវសងហើយខ្ញុំនឹងជម្រាបជូនបងប្អូនបន្តទៅទៀតនៅរឿងនេះមានលឺសំឡេងកំពុងតែស្រែកនៅទីរហោឋានថាចូលរៀបចំផ្លូវសម្រាប់ទទួលព្រះយេហូវ៉ាចូលធ្វើឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់ថ្វាយព្រះនៃយើងរាល់គ្នាចុះឯគ្រប់ទាំងជ្រកភ្នំនោះត្រូវលើកឡើងហើយគ្រប់ទាំងភ្នំធំតូចនឹងត្រូវពង្រាបទៅនៅកន្លែងណាដែលរលិកក្រលិកក្រលុកនោះត្រូវធ្វើឲ្យស្មើហើយកន្លែងណាដែលរដិចរដប់ត្រូវធ្វើឲ្យរៀបចុះបងប្អូនបើមើលមកនៅក្នុងទីនេះបងប្អូនឃើញថាការនេះមានការពិបាកបន្តិចប៉ុន្តែខ្ញុំចង់ជម្រាបឲ្យហើយថាព្រះគម្ពីរខ្ញុំជម្រាបបងប្អូនអំបញ្ញមិញព្រះគម្ពីរទាំងមូលមាន66កណ្ណណា39កណ្ណដំបូងគឺជាគម្ពីរសញ្ញាចាស់ដែលព្រះយេហូវ៉ាបានដាក់ទណ្ឌកម្មបានខ្ញាល់នឹងពួកអ៊ីស្រាអែលដាក់ក្រឹតវិន័យឲ្យគេប្រែចិត្តហើយចូលមកដល់សភៅទី40បានចូលមកក្នុងសភៅម៉ាថាយគឺជាសម័យព្រះគុណដែលព្រះយេស៊ូវគ្រីស្ទយាងចុះមកដើម្បីបន្តសកម្មភាពជាមួយនឹងមនុស្សបន្តសេចក្តីសង្គ្រោះប៉ុន្តែព្រះអង្គបានអត់ទោសឲ្យគេអត់ទោសឲ្យមនុស្សទាំងអស់អត់ទោសឲ្យយើងគឺព្រះអង្គបានយករង្វាន់យកមកសងគេសងទឹកចិត្តគេរង្វាន់នោះគឺជាព្រះជន់របស់ទ្រង់ដែលសុគតដើម្បីសងគេឲ្យគេរស់បងប្អូនយល់ហើយមែនទេចំណែកឯសភៅអេសាយវិញព្រះគម្ពីរអេសាយពិសេសមានលក្ខណៈពិសេសគឺព្រះគម្ពីរអេសាយទាំងមូលមាន66ចំពុះបងប្អូនយល់ហើយ39និយាយសុទ្ធតែពីរឿងព្រះអង្គខ្ញាល់ដាក់ទោសដាក់ទណ្ឌកម្មក្រឹតវិន័យដូចនៅក្នុងព្រះគម្ពីរអេសាយដែរបងប្អូនអស្ចារ្យបាទអស្ចារ្យសម្រាប់ខ្ញុំនៅក្នុងគម្ពីរអេសាយចំពុក40ណាបើប្រៀបធៀបទៅគម្ពីរទាំងមូលនៅក្នុងសៀវភៅម៉ាថាយព្រះគម្ពីរម៉ាថាយជាសៀវភៅទី40ហើយចំពុក40នេះនិយាយ
ដូចគ្នាបេះបិទនឹងព្រះគម្ពីរម៉ាថាយដែរម៉ាថាយចាប់ផ្ដើមពីលោកយូហានដបាបទីនិយាយថាចូលបង្រៀបផ្លូវឲ្យស្មើមែនទេបងប្អូនចាំបទចម្រៀងហ្នឹងទេណាចូលរៀបផ្លូវដល់ចូលរៀបចំចូលរៀបចំផ្លូវនោះគឺផ្លូវចិត្តរបស់យើងនេះហើយយើងមើលកន្លែងនេះទើបយើងយល់ខ្ញុំជឿថាខ្ញុំលើកពីការនេះឡើងដើម្បីឲ្យបងប្អូនបានឆាប់យល់ពីការនេះមានឮសំឡេងកំពុងតែស្រែកនៅទីរហោឋានថាចូលរៀបចំផ្លូវសម្រាប់ទទួលព្រះយេហូវ៉ាបាទព្រះយេហូវ៉ាក្នុងនេះគឺសំដៅគឺព្រះយេស៊ូវគ្រីស្ទនឹងឯងដែលទ្រង់ជាព្រះយាងចុះមកនៅលើផែនដីដើម្បីជួយសង្គ្រោះប្រជាជនរបស់ទ្រង់នោះឯងចូលឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់ថ្វាយព្រះនៃយើងរាល់គ្នាឯគ្រប់ទាំងច្រកភ្នំនឹងត្រូវលើកឡើងហើយគ្រប់ទាំងភ្នំធំភ្នំតូចនឹងត្រូវពង្រៀបទៅនៅកន្លែងណាដែលក្រលិកក្រលុកនោះត្រូវឲ្យស្មើហើយកន្លែងណាដែលរដិចរដប់ត្រូវធ្វើឲ្យរៀបចុះផ្លូវអីគឺផ្លូវចិត្តគឺព្រះមករៀបចំចិត្តយើងគឺព្រះអង្គបានឲ្យលោកយូហានមករៀបចំផ្លូវចិត្តបងប្អូនកាលពីដើមយ៉ាងម៉េចខ្ពស់ហួសអំនួតអួតហួសជួនកាលក៏លុកខ្លាំងអូធ្លាក់ខ្លាំងណាស់ខ្ញុំអន់ណាស់ខ្ញុំជាមនុស្សខ្សោយខ្ញុំជាមនុស្សក្រគេមើលងាយណាព្រះអង្គថាឲ្យបំពេញឡើងខ្ញុំមកហើយដើម្បីសង្គ្រោះអ្នករាល់គ្នាខ្ញុំមកហើយដើម្បីមានរង្វាន់សម្រាប់អ្នករាល់គ្នាឲ្យបានមានអំណរទាំងអស់គ្នាដូច្នោះហើយបានជាព្រះបន្ទូលនេះរំលឹកអំពីចិត្តរបស់មនុស្សត្រូវតែរៀបចំចិត្តឲ្យស្មើទទួលព្រះដែលទ្រង់ជាងមកហើយយើងមើលបន្តទៅទៀតមានឮសំឡេងមួយកំពុងថាចូលប្រកាសចុះនោះមានមេរៈសួរថាតើត្រូវឲ្យស្រែកដូចម្ដេចចូលថាមនុស្សជាតិទាំងឡាយប្រៀបដូចជាស្មៅហើយអំពើល្អទាំងប៉ុន្មានរបស់គេក៏ដូចជាផ្កានៅទីវាលហើយស្មៅក៏ស្វៀនស្វិតក្រៀមទៅផ្ការុះរោយចុះដោយព្រោះខ្យល់នៃព្រះយេហូវ៉ាមកត្រូវឯបណ្ដាជនគេពិតដូចជាស្មៅដែរស្មៅក៏ស្វិតក្រៀមស្មៅក៏ស្វិតក្រៀមហើយផ្ការុះរោយចុះតែព្រះបន្ទូលរបស់ព្រះនៃយើងរាល់គ្នាវិញនោះឋិតថេរនៅជាដរាបដំណឹងល្អមកដល់ស្រុកស៊ីយ៉ូនអើយចូលឡើងទៅប្រកាសប្រាប់ពីលើភ្នំខ្ពស់ចុះឲ្យអ្នកដែលនាំដំណឹងល្អមកដល់ក្រុងយេរូសាឡិមអើយចូលបន្លឺសំឡេងជាខ្លាំងឡើងចូលបន្លឺឡើងកុំខ្លាចឡើយចូលប្រាប់ដល់ទីក្រុងនៃស្រុកយូដាទាំងប៉ុន្មានថាមើលព្រះនៃអ្នករាល់គ្នាមើលព្រះអម្ចាស់យេហូវ៉ាទ្រង់នឹងយាងមកដោយមានព្រះចេស្តាហើយព្រះពាហុនៃទ្រង់នឹងកាន់កាប់ត្រួតត្រាឲ្យទ្រង់មើលទ្រង់នាំយករង្វាន់មកជាមួយហើយបំណាច់ដែលទ្រង់សងដល់គេក៏នៅចំពោះទ្រង់ទ្រង់នឹងខ្វៀលឈាមរបស់ទ្រង់ដូចជាអ្នកខ្វៀលទ្រង់នឹងប្រមូលអស់ទាំងកូនឈាមមកបីនៅព្រះពាហុហើយលើកផ្ទាប់នៅព្រះអោរាក៏នឹងនាំពួកមេដែលមានកូនខ្ចីទៅខ្ញុំដាច់ទៅដោយថ្នមខ្ញុំអត់ដឹងថាម៉េចបានដាច់បាទទៅដោយថ្នមបងប្អូនដូច្នោះបងប្អូនបើយើងមើលព្រះបន្ទូលទាំងអស់នេះឡើងវិញគឺចង់និយាយអំពីព្រះយេស៊ូវគ្រីស្ទយាងចុះមកផែនដីនេះនិយាយនៅក្នុងអេសាយលោកអេសាយបានសរសេរ
ព្រះគម្ពីរអេសាយនេះចំនួនប្រហែលជា600ឆ្នាំមុនគ្រិស្តសករាជមុនពេលព្រះអង្គយាងមកលោកអេសាយគឺជាមនុស្សម្នាក់ដែលកើតចំនួនប្រហែលជាចំនួនព្រះពុទ្ធបងប្អូនគឺជាការមួយដែលយើងឃើញថាលោកអេសាយបានរំលឹកអំពីជីវិតរបស់មនុស្សដូចជាស្មៅជីវិតមនុស្សដូចជាផ្កាសេចក្តីល្អរបស់មនុស្សក៏ដូចជាផ្កាដែរបាទបងប្អូនខំធ្វើល្អយ៉ាងណាក៏អត់មានបានជួយសង្គ្រោះបងប្អូនមិនមែនមិនឲ្យធ្វើល្អទេព្រះអង្គសព្វប្រហាទេនឹងសេចក្តីល្អរបស់មនុស្សប៉ុន្តែវាក្រៀមស្វិតទៅវិញដូចជាជីវិតមនុស្សដែរបងប្អូនហើយមើលទៅមុខបងប្អូនម្នាក់ម្នាក់ពីដើមសុទ្ធតែជាបុប្ផាប៉ុន្តែឥឡូវក៏នៅតែជាបុប្ផាដដែលប៉ុន្តែបុប្ផាក្រៀមបាទបុប្ផាក្រៀមស្វិតខ្ញុំនិយាយនេះកុំឲ្យប៉ះតកិច្ចដល់បងប្អូនក្មេងៗ ប៉ុន្តែគង់តែក្រៀមស្វិតដូចគ្នាបាទមើលទៅដូចជាអត់មានទឹកអត់មានលុបមុខអីចឹងប៉ុន្តែនៅតែស្រស់បើយើងនិយាយអំពីព្រះព្រោះព្រះបានលុបក្រលុករបស់យើងនេះឲ្យបានពេញស្មើមែនទេឲ្យបានពេញស្មើដូច្នោះហើយបានជាយើងមានអំណរយើងមានសេចក្តីសង្ឃឹមបន្តទៅទៀតបងប្អូនបើសិនណាជាយើងត្រឡប់ទៅនិយាយអំពីសេចក្តីសង្គ្រោះសេចក្តីជំនឿព្រះបន្ទូលដែលយើងនិយាយអំបញ្ញមិញថាក្រុមយើងនេះយល់ព្រះបន្ទូលថាយ៉ាងម៉េចតើអង្គុយចាំតើអធិដ្ឋានទៅឬអីឬមួយក៏និយាយតែភាសាដតីទៅឬអីឬមួយក៏អូកុំចាក់ភ្លេងណាព្រះអង្គអត់មានឲ្យភ្លេងដូច្នោះហើយបានជិះព្រះបន្ទូលទៅពេលតែអានយកតាមកន្លែងយកមកនិយាយគឺខុសហើយបងប្អូនបាទគឺមិនដូច្នោះទេសម្រាប់យើងដែលយើងជឿដល់ព្រះនោះយើងយកព្រះបន្ទូលនៃព្រះទាំងអស់យើងអាប់ឡាយទាំងអស់បាទបើព្រះអង្គប្រាប់ថាបើអធិដ្ឋានទៅអញកុំនិយាយច្រើនពេកអញធុញណាបាទនិយាយទៅអញដឹងអស់ហើយអញគ្រាន់តែចង់ឲ្យឯងអធិដ្ឋានដល់អញប៉ុណ្ណោះទេបាទកុំរៀបរាប់ច្រើនវែងឆ្ងាយបងប្អូនខ្ញុំឃើញបងប្អូនខ្លះអធិដ្ឋានអូព្រះអង្គចាស់ហើយមានទូមង្គមនៅពេទ្យបាយក៏មិនសូវបានហើយពេទ្យក៏មើលមិនសូវដឹកដល់ហើយគេអត់មានធ្វើអីមិនរៀបរាប់ច្រើនទេព្រះអង្គដឹងទាំងអស់ហើយគង់នៅជាមួយមីខ្ញុំផងដាក់ប្រហោះបច្ចេកស្ដាររបស់ទ្រង់ព្យាបាលណាពេលទទួលទានបាយអធិដ្ឋានអរគុណព្រះអង្គដែលប្រទានឲ្យទូមង្គមមានលុយកាក់មានកម្លាំងសម្រាប់ទទួលទានសម្រាប់ធ្វើការទទួលទានរៀបរាប់ឆ្ងាយពេលអូទូបង្គំអរប្រគុណទ្រង់នៅថ្ងៃនេះបានទៅស្ទោហើយតម្លៃចុះថោកច្រើនមែនទែនហើយអូគ្រប់សពទាំងអស់លោកគ្រូមួយគាត់ថាគាត់បានអធិដ្ឋានជាមួយនឹងចៅពេលទទួលទានបាយចៅអាយុប្រហែល 3-4 ឆ្នាំអូរៀបរាប់ឆ្លានពេកអាចៅនោះថាអេមែន5ដងគាត់អត់ធន់ឈប់ទេចៅវាឃ្លានពេកបាទបងប្អូននេះហើយបានជាខ្ញុំចង់ជម្រាបជូនបងប្អូនបើព្រះអង្គប្រាប់យើងថាមិនឲ្យធ្វើអញ្ចឹងទៅអាណិតចៅបាទពេលទទួលទានចំណីហើយយើងអរគុណដល់ព្រះអង្គពីចំណីហើយពេលដែលយើងមានបញ្ហាអធិដ្ឋានចាំយាមអធិដ្ឋានតមដូចជាព្រះយេស៊ូវបានធ្វើជាមួយនឹងសិស្សរបស់ទ្រង់យើងមានពេលវេលារបស់យើងបាទយើងមានពេលវេលារបស់យើងដូច្នោះហើយបានជាខ្ញុំលើកមកគ្រាន់តែជាឧទាហរណ៍មិនមែនខ្ញុំត្រូវមិនមែនយើងត្រូវតែម្នាក់ឯងទេប៉ុន្តែព្រះបន្ទូលត្រូវបាននិយាយចំចំបាទបើយើងអធិដ្ឋានច្រើនយើងនិយាយតែចំណុចសំខាន់ដែលអធិដ្ឋានទៅព្រះមានពេលមួយនោះ
លោកគ្រូមួយដែលយើងទៅប្រជុំជុំគ្នាហើយបានហៅគ្រូគ្រូមកឲ្យឈរអធិដ្ឋានហើយខ្លះនឹងអឺឈរឡើងញ័រជើងបងប្អូនឈរអត់មាននេះទេដូច្នោះវាលែងនឹកឃើញដល់ព្រះហើយវាគិតទៅរឿងញ័រជើងឈរលែងបានទៀតណាដូច្នោះហើយបានជាយើងត្រូវតែស្ដាប់ព្រះបន្ទូលបង្រៀនយើងអំពីអ្វីដែលយើងត្រូវរៀនហើយត្រូវធ្វើរឿងមួយដែលសំខាន់បងប្អូនខ្ញុំចង់ជម្រាបជូនបងប្អូនថាជំនឿរបស់យើងបើខ្ញុំពិនិត្យមើលព្រះបន្ទូលទាំងស្រុងខ្ញុំចង់សង្ខេបជូនបងប្អូនថាឲ្យយើងនៅតែតោងឈើឆ្កាងព្រោះព្រះអង្គថាព្រះអង្គនឹងជួយទម្លាក់ឈើឆ្កាងមកដល់អណ្ដូងឯងឲ្យតែតោងឲ្យជាប់តោងឲ្យជាប់រហូតដល់ពេលទម្ងន់នៃរូបកាយរបស់យើងនេះវាជ្រុះទៅដីទៅព្រលឹងវិញ្ញាណយើងនឹងបានជាប់នៅឈើឆ្កាងឡើងទៅជាមួយព្រះអង្គហើយបងប្អូននេះជារឿងមួយដែលសំខាន់ខ្ញុំសង្ឃឹមថាក្រុមគេដតីទៀតក៏បានសង្គ្រោះដូចយើងទៅចុះប៉ុន្តែការដែលយើងនិយាយនោះគឺដើម្បីឲ្យយើងដឹងច្បាស់អំពីគោលជំនឿរបស់យើងថាយើងបានជាប់ជាមួយនឹងព្រះអង្គមិនរារែកមិនរេរាអំពីព្រះបន្ទូលមិនខុសពីព្រះបន្ទូលឆ្ងាយរហូតទៅដល់ថាជួនកាលឆ្ងាយពេកទៅយកព្រះយេស៊ូវផ្សេងយកមកជឿទៅវិញបាទរឿងច្រើនណាស់នៅលើផែនដីបានខ្ញុំចេះតែជម្រាបជូនបងប្អូនថាឲ្យប្រយ័ត្នជាពិសេសយើងជាអ្នកជំនឿគឺពឹងទៅលើព្រះកម្ពីអត់មានអ្វីណាផ្សេងទៀតទេបងប្អូនបើមានព្រះវិញ្ញាណណាមួយចូលទៅជាមួយអ្នកណាផ្សេងនិយាយខុសពីព្រះបន្ទូលគឺនោះប្រកាសជាមិនមែនទេបាទនោះប្រកាសជាវិញ្ញាណខ្លាំងខ្លាយមកខ្លាំងខ្លាយធ្វើជាព្រះវិញ្ញាណបរិសុទ្ធហើយមនុស្សច្រើនណាស់នៅក្នុង Facebook សប្តាហ៍ថ្ងៃគឺមានអ្នកខ្លះថាអូអ្នកឯងបញ្ជូនសារនេះទៅបាន12អ្នកទៅព្រះអង្គនឹងប្រទានពរ1500ឲ្យអ្នកឯងថាអានឹងវិញ្ញាណអាក្រក់ទេព្រះអង្គមិនដែលដាក់សន្យាបែបនោះមកឲ្យយើងធ្វើទេបាទយើងចាំបាច់យើងត្រូវតែផ្សាយដំណឹងល្អដែលយើងអាចធ្វើបានព្រះអង្គនឹងប្រទានពរមិនមែនលុយទេមិនមែនអ្វីទេប៉ុន្តែពពពិសេសដែលព្រះអង្គប្រទាននោះយើងមើលមិនឃើញទេហើយយ៉ាងហោចក៏នៅមានរង្វាន់ដែលរង់ចាំយើងនៅឋានសួគ៌ដែរព្រះអង្គមិនដែលភ្លេចទេសូម្បីតែទឹកមួយកែវដែលធ្វើក្នុងព្រះនាមព្រះអង្គនោះព្រះអង្គក៏ឥតបានភ្លេចរង្វាន់នោះសម្រាប់យើងដែរដូច្នោះថ្ងៃនេះសូមព្រះអង្គប្រទានពរដល់បងប្អូនហើយឲ្យរង់ចាំឲ្យចាំច្បាស់អំពីព្រះបន្ទូលទាំងមូលព្រះកម្ពីទាំងមូលជាព្រះបន្ទូលនៃព្រះបាទកុំឲ្យមាននរណាមកខ្លែងបន្លំបង្ខុសបងប្អូនថាព្រះកម្ពីនេះមានតែខ្លះទេព្រះបន្ទូលរបស់ព្រះនោះមិនត្រូវទេបាទសូមព្រះអង្គប្រទានពរបងប្អូនទាំងអស់គ្នាបាទអរគុណសូមបងប្អូន